នាយដំស្នៃសៅសុខាកំឡាំងកងរាជអាវុធហັດស្រាវជ្រាវរកមេខ្លោងពាក់ព័ន្ធករណីដឹកជញ្ជូនសពីវុតខុសច្បាប់ ប្រាសីទឹកសដាច់ប្រាសដាច់ច្រើនជាងគេទឹកសដាច់ខាត់ជាងគេជម្រើសយកតែសដាច់លេខ 1 ឯកឧត្តមនាយឧត្តមសេនីយ៍សៅសុខាអគ្គមេបញ្ជាការរងនៃកងយោធពលខេមរៈភូមិន្ទមេបញ្ជាការកងរាជអាវុធហត្ថផ្ទៃប្រទេសបានប្រាប់ឲ្យដឹងថាកម្លាំងកងរាជអាវុធហត្ថកំពុងតែស្រាវជ្រាវរកមេខ្លោងពាក់ព័ន្ធករណីដឹកជញ្ជូនសពីវុតដោយខុសច្បាប់ការស្រាវជ្រាវរកមេខ្លោងនេះបានធ្វើឡើងបន្ទាប់ពីអាវុធហត្ថខេត្តបាត់ដំបងបានចាប់ខ្លួនមនុស្សចំនួន 7នាក់ជាបន្តបន្ទាប់និងដកហូតសពីវុតខុសច្បាប់មួយចំនួនគួរប
ងសហការជាមួយកម្លាំងអាវុធហត្ថស្រុកមង្គលបុរីបានធ្វើការសហការចោះស្រាវជ្រាវករណីរសាទុកនិងដឹកជញ្ជូនសពាវុធដោយខុសច្បាប់ឃាត់ខ្លួនជនសង្ស័យជាបន្តបន្ទាប់ចំនួន7នាក់នៅត្រង់ចំណុចរួងមូលយាជីច្រូតស្រូវស្ថិតក្នុងភូមិរស័យក្រោកឃុំរស័យក្រោកស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្តFreshy winter melon, refreshing cools.